ក្តៅៗនៅពេលមុននេះយោធាអ៊ីស្រាអែលបានប្រកាសពីភៀសជោគជ័យរបស់ខ្លួនដោយចាប់ខ្លួនអ្នកណែនាំពាកក្រុមហាម៉ាស់បានសម្រេចវីដេអូនេះសហការឧបត្ថម្ភដោយ 12bad ជា website កំសាន្ត online ល្អដាច់គេនៅកម្ពុជាមានការជឿទុកចិត្ត100%និងមាន promotion ចរ៉ានជាទីបំផុត 12bad ក្តៅៗនៅពេលមុននេះយងតាមការចុះផ្សាយរបស់មនាយកសាព័ត៌មានស៊ីអានិនបានឲ្យដឹងថា សាធារណិកកម្ពូលម្នាក់នឹងជាអ្នកនាំពាក្យរបស់ក្រមហាម៉ានោះគឺលោកហាសាន់យូសេបត្រូវបានយោធាអ៊ីស្រាអែលចាប់ឃុំឃ្លួនកាលពីថ្ងៃប្រហ័សទី19ខែតុលានៅក្នុងការវាយឆ្មក់នៅតំបន់វេសបេងបើទោះបីជាយ៉ាងណាគេមិនទាន់ដឹងពីមូលហេតុច្បាស់លាស់ចំពោះការចាប់ឃ្លួនរបស់លោកយូសេបនៅឡើយនោះទេប៉ុន្តែកាលពីថ្ងៃពុធទី18ខែតុលា អ្នកនាំពាក្យរូបនេះបានចូលរួមក្នុងការតវ៉ាមួយនៅតាមបានវេសបេងដែលសំដែងការកោតសរសើរយ៉ាងស្មោះស្ម័គ្រចំពោះប្រជាជនប៉ាឡេស្ទីននិងជំរុញឲ្យមានឯកភាពក្នុងចំណោមបពុក្រប៉ាឡេស្ទីនទាំងអស់សារព័ត៌មាន CNN បានចាប់ផ្សាយទៀតថានៅពេលនោះយ៉ាងហោចណាស់មានជនជាតិប៉ាឡេស្ទីនចំនួន120នាក់ត្រូវបានចាប់ខ្លួនហើយជនជាតិប៉ាឡេស្ទីនសរុបចំនួន850នាក់ ហើយត្រូវបានចាប់ឃុំខ្លួននៅតំបន់ West Bank ចាប់ពីថ្ងៃទី7ខែតોឡាឆ្នាំ2023តទៅស្របពេលជាមួយគ្នានេះការចាប់ឃុំខ្លួនអ្នកអ្នកតេ120អ្នកនោះក៏រួមមានសមាជិកសភាអ៊ីស្រាអែលលេខធ្លោអ្នកកសែតនិងអតីតអ្នកទូសដែលធ្លាប់ជាប់ឃុំខ្លួននៅក្នុងពន្ធនាគារអ៊ីស្រាអែលផងដែរគូបញ្ជាក់ជូនផងដែរថានេះមិនមែនជាលើកទី1ទេដែលលោកយូសេបត្រូវបានចាប់ឃុំខ្លួននោះ ប៉ូលយោធាអ៊ីស្រាអែលធ្លាប់ចាប់ខ្លួនអ្នកនាំពាក្យរូបនេះជាច្រើនលើកច្រើនសាររួចមកហើយហើយលោកក៏បានចំណាយពេលសរុប24ឆ្នាំនៅក្នុងគុកអ៊ីស្រាអែលផងដែរលើការចោទប្រកាន់ផ្សេងផ្សេងគ្នាដូចជាការញុះញង់ឲ្យមានបាតកម្មចូលទៅក្នុងទីក្រុងហ្សេរុយសាឡឹមជាដើមបាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទត្រូវចាប់ខ្លួនហើយក៏ក្រើកទៀតតែម្ដង នៅព្រែមម៉ោងតាក់តងត្រង់ការចាប់ខ្លួននេះជាចុងក្រោយបាទសូមជម្រាបលា